ក្រសួងថនធានទឹកបន្តអំពាវនាវដល់ប្រជាពលរដ្ឋ រងប្រយ័តចំពោះបាតុភូតផ្គររន្ទះខ្យល់កន្ត្រាក់និងលបឿនខ្យល់ខ្លាំងនៅព្រឹកថ្ងៃទី18ខែឧសភាឆ្នាំ2021នេះក្រសួងធនធានទឹកនិងអូតូនិយមបានចេញសេចក្តីជូនដំណឹងស្ដីពីស្ថានភាពធាតុអាកាសនៅកម្ពុជាចាប់ពីថ្ងៃទី19ដល់ថ្ងៃទី25ខែឧសភាឆ្នាំ2021ក្រសួងធនធានទឹកបានបញ្ជាក់ថាកម្ពុជាទទួលរងនៅឥទ្ធិពលពីខ្យល់មូសុងនៃរបីខ្លាំងដែលស្ថានភាពបែបនេះនឹងធ្វើឲ្យ រដ្ឋាភិបាលចាក់កម្ពុជាមានភ្លៀងធ្លាក់រាយប៉ាយក្នុងកម្រិតមធ្យមទៅខ្លាំងជាមួយគ្នានេះក្រសួងក៏បានអំពាវនាវដល់ប្រជាពលរដ្ឋបងការប្រុងប្រយ័ត្នចំពោះបាតុភូតផ្គរន្ទះខ្ចលកន្ត្រាក់ខណៈដែលតំបន់មាត់សមុទ្រក្រសួងបានណែនាំឲ្យប្រជានេសាទនិងអ្នកធ្វើដំណើរទេសចរតាមផ្លូវទឹកមានការប្រុងប្រយ័ត្នចំពោះល្បឿនខ្ចលខ្លាំងនិងរលកសម្ពាធខ្ពស់